អង្គុយចុះអង្គជំរះប្រកាសបន្តកិច្ចដំណើរការនីតិវិធីសម្រាប់ការសួស្តីលោកអសស័យតើលោកបានត្រៀមខ្លួនរួចរាល់ហើយឬនៅរួចរាល់ហើយបាទបាទអរគុណជាបន្តទៅនេះដល់លោកកាជួនទឹកថាប្រញ្ញារងអន្តរជាតិដើម្បីមានឱកាសបន្តការតាំងសម្រួលនេះដល់ចំពោះអសស័យThank you, Mr. President. សូមអរគុណលោកប្រធាន Mr. Witness, when you were here, លោកសាក់សី a few years ago to testify, ប៉ុន្មានឆ្នាំមុននេះពេលលោកមកដល់សក្តិកម្មលោកបានលើកឡើងថាឈិនគឺជាមេកងពល920ហើយតាសានក៏បានឡើងចំនួនទៅឈិនជាលេខាកងពលនេះឥឡូវនេះខ្ញុំសូមសួរលោកបុគ្គលម្នាក់ទៀតឈ្មោះតាសែតើលោកដឹងថាតាសែនេះជាប់ពាក់ព័ន្ធជាមួយនឹងកងពល920ដោយរបៀបណាដែរតាសែខ្ញុំអត់ស្គាល់ទេអត់ដែលនិយាយឈ្មោះហើយ allow me to attempt a differentអញ្ញាតឲ្យខ្ញុំអានឈ្មោះនេះឡើងវិញលោកស្គាល់មនុស្សម្នាក់ឈ្មោះតាតាសយលោកស្គាល់ទេពាក់ព័ន្ធទៅនឹងកងពល920នេះតាសយស្គាល់បាទតាសយគាត់រងប្រឈិនបាទCan you tell the court what happened? តើលោកអាចជម្រាបជូនតឡាការបានទេ?មានអ្វីកើតឡើងចំពោះតាជិនហើយនឹងចំពោះតាជឹមហើយនឹងតាសយនៅក្នុងឆ្នាំ1977តើមិនដឹងទៀតចេញឈ្មោះជឹមណាមកទៀតហើយមិញនិយាយរឿងឈ្មោះឈិនទៅឥឡូវទៅដល់ពេលសំណួរទី2ដល់ចេញឈ្មោះជិនណាមកហើយអ្នកឆ្លើយឆ្លើយមិនរួចទេសូមការអនុញ្ញាតពីលោកប្រធានតាមពិតគាត់អានថាតាឈិនទេមិនមែនតាជឹមទេតាឈិនប៉ុន្តែអ្នកបកប្រែគាត់ស្ដាប់ច្រឡំបាទទីញាក់ផ្លាប់មានរោគអន្តរជាតិតាំងទំនួលចុងក្រោយបើលោកខាយថ្មីម្ដងទៀតហើយឲ្យមានការបកប្រែត្រឹមត្រូវអញ្ចឹងអ្នកឆ្លើយឆ្លើយមិនរួចទេអត់មានចេញឈ្មោះជិននៅមកពីណាផងឥឡូវទៅចេញឈ្មោះផ្សេងឲ្យឈ្មោះដើមសួរសំណួរដំបូងឈ្មោះផ្សេងអញ្ចឹងហ៎I will do that, Mr. President. មកខ្ញុំនឹងសួរឡើងវិញលោកសាស្ត្រីខ្ញុំសួរតើលោកអាចជម្រាបជូនតឡាការថាមានអ្វីកើតឡើងដល់តាឈិន1977និងតាសយក្នុងឆ្នាំ77គេបានដឹងទេថាអ្វីដែលកើតឡើងក្រោយមកដឹងទៅថាគេប្រកាសកាត់ក្បត់តែប៉ុណ្ណឹងI'd like to read to you from one of your statements ខ្ញុំសូមអានចម្លើយមួយរបស់លោកដែលលោកបានឆ្លើយជូនសាចៅក្រមសេនេតគឺ E3 លើ58ជាអង្គភាសាអង់គ្លេស00205 00293994 01 This is what you stated. នេះគឺជាអ្វីដែលលោកបានឆ្លើយនៅថ្ងៃមួយប្រហែលជាចុងឆ្នាំ76ឬក៏ដើមឆ្នាំ77 telephoned to my father តាឈិនបានទូរស័ព្ទមកពួកខ្ញុំប្រាប់ថាសេនាធិការបានហៅគាត់ទៅប្រជុំខ្ញុំឮឪពុកខ្ញុំនិយាយយ៉ាងដូច្នេះគឺចាប់ការដកស្រង់ហើយលោកបានបន្តរៀបរាប់ពី3ចំណុចទៀតសម្ដកស្រង់មុនពេលការចាប់តាឈិននិងតាសយនឹងក្រោយពីតាឈិននិងតាសយស្លាប់ទៅចាប់ការដកស្រង់
Tại chúng nói này chưa được đọc cả trong trăm ở bọn lộ tế để ta chân nâng ta xói trọ bàn chập luôn nâng xâm lắp nóng chân ám một bón còn bốn rối chất sắp làm phì. Ất dù này là xua và vô nhưng trong thái thị bài chắc là cái gì nó lớn cái ham một thư ca đừng là thành cái ham một thư ca mọc bạn hay xlap lập tình ca lên cá nó ở bạn đừng nghe vậy và để coi mình không có kịp cả ta các bọn này chẳng đâu trong chặt và năng này. Do you recall who called them to work? Lục đằng tế nè ná hào phụ quạt ỏi một phơ ca nóng. Cái gì nói nóng đằng tế thật hằng, hằng lưu, hằng lưu, giống đằng nè nạc lắm vậy. And when you refer to the upper echelon, are you referring to individuals in Phnom Penh or elsewhere? Ta lục dùng từ lời một câu nam mà nét nụp nụp bính rồi coi dùng từ lời vậy. Dùng từ lời nét nụp nụp bính của người Hà một nụp bính. Do you remember the month? Lục chạm khai đại ta chân nâng ta xoay trọc bàn kê à hào mà hỏi thơ ca nục nông pinh đi đại tế. Phật chạm hay mà chạm mặt, chạm mặt bàn này. Mr. Witness, on the case file, lục xạ giấy nục nông xâm nông rướng, we have an S21 prisoner list at B3/342. That indicates that the Division 9 20 Secretary Tan Yang alias Chin entered S21 on 16/16/1977. Your Honor is at number 5118. And that Deputy Secretary Lê Thiên Cư Lê Thiên Hà sắp mối đọc rằng bay Soi entered S21 Lê Kha con phố bồi rồi mà bay Soi hào chối nữ cư thạc bàn Hà chỗ mò Mr. Witness, those dates of February and March 1977, does that refresh your memory that it could have been around February or March 1977 that Chin and Soi were called to Phnom Penh? Chin and Soi trở bán cái háo một Phnom Penh. Bạn đăng là đăng là một Phnom Penh là trăm khai chứ năm trăm mặt bàn này. Do you know what happened to the wives of Ta Chin and Ta Soi after they were sent to Phnom Penh? Do you know what happened to the wives of Ta Chin and Ta Soi after they were sent to Phnom Penh? Do you know what happened to Just for clarification, when you say they were accused of being traitors, are you referring to the wives? In addition to Ta Chin and Ta Soi? Some doubt that Ta Chin and Ta Soi were accused of being traitors or Ta Soi. Come here, Stavat. Yes. I'm asking if you know what happened to the wives. Miền ở quấy cát lang trong cuộc propon ta chân nâng propon ta soi, còi pi ta chân nâng ta soi nè, tàu ban kia mình chun một nồng pin. Cái còi máu đăng thì do côn do propon do ấy tàu tàu họ. Giờ đoạn nó miền chụp cua ta chân ta soi thế nhạc gì nhớ vừa thật kiểm cát thật bọt đấy côn propon ghi do tàu họ.
I want to ask you about two excerpts from your OCIJ interviews. The first one is at E3/58. This is at English ERN 02-50092. Mr. Witness, you're testifying about a discussion that your father had with the Northeast Zone Secretary Yao. And I'll quote from your statement. You said, quote, "One day, when I was preparing meals for my father, who was meeting with Taya, I could hear their discussion. In that discussion, my father suggested that Taya talked to Ankar for a negotiation with Vietnam and not to fight Vietnam. That suggestion was also agreed by Ta Chin, and Ta Soi were also present. In that meeting, close quote, Mr. Witness, then you go on at your statement E3/57, this is at English ERN 002-905-07-Khmer 002-877-04, French 003-531-03. You say the following, quote, "One day at a dinner, my father, Ta Soi, Ta Wei, and Ta Chin, about the abolition of currency and the attack on the Vietnamese in the Toyang-San area. At that time, my father suggested Ta would make a protest against that during the assembly meeting because Ta was his senior. After the assembly, Now, Mr. Witness, do you know why your father was in favor of negotiating with Vietnam rather than fighting against Ta Soi? And that meeting and just to clarify, do you know of another meeting where Secretary Yao may have conveyed this suggestion?
The meeting that you mentioned that took place in Mondokiri with Secretary Yaw, do you recall when that took place? No, the book had no idea. Do you recall the date the meeting took place? How did you learn about this meeting? ចុះធ្វើម៉េចបានលោកដឹងថាមានគេប្រជុំ Who was the they that inspected the battlefields in the province? បញ្ហាសន្តិសុខហើយនឹងការអ្នកណាទទួលបន្ទុកសមរភូមិនៅតំបន់នោះការជំនន់នឹងអ្នកទទួលសមរភូមិនោះទៅឈិនហើយខាងតំបន់នោះគឺពួកវៀងហើយអ្នកទទួលសមរភូមិផ្សល់ Mr. Witness, do you know whether confessions were sent from Phnom Penh to Phnom Penh to the names of individuals that had been implicated and who were supposed to be arrested? Do you know whether confessions were sent from Phnom Penh to Phnom Penh? Were you ever aware of messengers who delivered documents from Phnom Penh to K-17 office? Did you ever see any messengers delivering documents at this point, I'm just asking generally. I'd like to read to you an excerpt from an OCIJ interview of Hamansi. This is E3162504314 and French 0028316566. Came to replace Chin. I personally saw Tassan arrest Lee soldiers of Division 920 and sent him to prison. Let me read confessions from September 1920
had implicated persons they knew and fellow soldiers. I don't remember the names of the persons who made the confessions, but I remember that one person who implicated was the chairman of the Khmer Nation, Mr. Witness, does that refresh your memory? Đại kê nhau vì phần lòng bình tư đồng bón mở rồi bà ràm. Khi ông ọt bán đăng tế và hướng tự rưu nữa. Mr. Witness, can you tell the chamber who Lúc xa xây lúc ai chẳng đẹp chùn tự là ca bàn tế ta chú mù nè. ឈ្មោះ ហម ហាន់ ស៊ី នេះ ជា អ្នក ណា ដែរ ទេ ទឹក មាន ឈ្មោះ ហម ហាន់ នេះ បាទ សូម ការ អនុញ្ញាត ពី លោក ប្រធាន ខ្ញុំ សូម បញ្ជាក់ ថា បុគ្គល នោះ គឺ ឈ្មោះ ហម អាន់ អន់ ស៊ី ហាំ អន់ ស៊ី Mr. Witness, with that corrected pronunciation, does that លោក សាក់សី ឈ្មោះ ដែល លោក សហប្រតិញ្ញា រង អន្តរជាតិ គាត់ បាន ជំរាប សួរ ហ្នឹង គឺ ឈ្មោះ ហាំ អន់ ស៊ី ហាំ អន់ ស៊ី វក ហៅ តែ ជំនាន់ ហ្នឹង ហៅ ឈ្មោះ អន់ ស៊ី អន់ ស៊ី ចវៃ ស្រុក ហ្នឹង គណៈ គេ ហៅ គណៈ ស្រុក កែ សីមា Was he a relation of yours? Ta cót miền chọp sạch nhiệt ở bấy chỉ mùi nâng lâu thế. Ồn xì nó sạch nhiệt hàng cả bụng nhầm bộ nó bụng nhầm bộ gà vậy. Mr. Witness, can you tell the chamber if you're aware what types of people would be sent to Phnom Krau when they were arrested? Allow me to read from one of your statements. Khiem som an chamlai robos lok muek ka eksa 3 2 3 8 3 0 0 2 5 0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 
លោកសាក់សៃដែលចំណុចនេះរំលឹកដល់ការប្រចាំចាំរបស់លោកថាមនុស្សប្រភេទនេះគឺដូចជាអ្នកបានប្រព្រឹត្តខុសសីលធម៌លួចប្លន់ក្នុងករណីណាមួយនេះអ្នកទោសនោះគឺត្រូវរៀបចំប្រវត្តិរូបរបស់ខ្លួនមកចាប់ការដោះស្រង់លោកសាក់សៃដែលចំណុចនេះរំលឹកដល់ការប្រចាំចាំរបស់លោកថាមនុស្សប្រភេទនេះគឺដូចជាអ្នកបានប្រព្រឹត្តខុសសីលធម៌មានដៃមានជើងលួចឆក់អីនេះជាដើមគឺត្រូវគេបញ្ជូនមុខមន្ទីរសន្តិសុខទំនប់ភ្នំក្រោលលោកដឹងទេ You also,
You also stated in your earlier testimony that this is at E1/1/5/2/9/56/11. Quote, during that era, as I stated earlier on, there were those who did not respect orders and considered pacifists. And those who were who had the background as teachers or officials of the previous regime, those were the targets of the Mr. Witness, can you tell us who decided what acts were considered immoral offenses of the previous regime? Was it your father's decision as the secretary of Section 105 who had committed immoral offenses of the individuals who were part of the previous regime should be removed, or did he receive instruction from elsewhere? ត្រូវតែដកខ្លួនវាជាសេចក្តីសម្រេចចិត្តរបស់គាត់ផ្ទាល់ឬក៏គាត់ទទួលសេចក្តីណែនាំពីអ្នកណាផ្សេងឡើងសូមបញ្ជាក់ថាអនុជិការណែនាំរបស់ខាងលើណែនាំមកឲ្យធ្វើតាមហ្នឹង And when you say the instructions issued from above, who are you referring to? When you were here previously, you testified that meetings were held in K-17 office on a monthly basis. Did your father convey instructions at those meetings to others in Sector 105 regarding who was considered enemies? Were there any other methods other than meetings that your father would convey the instructions from the center? Which party leaders in Phnom Penh provided instructions to your father regarding security matters? I'd like to read to you from statement E3/58 that you gave to the investigating judges, English 002-5008-9-3-9-3-7, French 002-8-3-9-1-5,
He stated that telegrams reports that you sent from your father regarding security matters were sent to Nguyen Chea or Uncle Nguyen, and you gave the following testimony about the instructions that were received in response. Quote, before my father's death, Nguyen Chea regularly instructed on security matters, such as taking vigilant to Vietnamese enemies or insider groups. The ambition of Vietnam and ideological task-specification is reciprocal. In addition, Nguyen Chea sent type written messages to the sector level to go to study in Phnom Penh. And when you were previously presented with that passage in your And were these the types of instructions that your father gave to other sector cadres? During the period that your father was a sector secretary, did he make regular trips? And are you able to estimate how frequently you would be called to Phnom Penh? Whenever he returned from these meetings in Phnom Penh, would he convey instructions that he had obtained from those meetings in Phnom Penh? Thank you, Mr. Witness. Sạp kinh nhà, xâm ọ côn lục xạ xây lục bực thiên khiêm bình đất khơi thà khiêm bình chọc bì lưu rìa bọc nhóm hợp chung kết thà xạ mê thuy nằm mộc đầm nàng đầm đăng rộp về ní khó miên bì xua xâm nô đài. ជម្រាបសួរលោកធានសូមជម្រាបសួរលោកស្រីចក្រមចានឹងអង្គជំនុំជម្រះទាំងមូលចាសូមជម្រាបសួរលោកសាក់សីបាទជម្រាបសួរចាខ្ញុំឈ្មោះសិនសុវណ្ណជាមេធាវីនៅអង្គការក្រុមអ្នកច្បាប់ការពារសិទ្ធិកម្ពុជាហើយខ្ញុំជាមេធាវីតំណាងឲ្យដើមបណ្ដឹងចាហើយខ្ញុំសូមសួរសំណួរលោកមួយចំនួនចាហើយសំណួរដែលខ្ញុំសួរខ្ញុំសួរបន្តពីសហប្រជាជាតិយើងឃើញថាលោកបានឆ្លើយសំណួរច្រើន ជាមួយសហប្រជាជាតិអស់ហើយក៏ប៉ុន្តែខ្ញុំចង់សួរលោកមួយចំនួនទៀតចាសូមលោកសហការជាមួយខាងខ្ញុំផងចាចាចាសំណួរទី1ខ្ញុំចង់ជម្រាបសួរលោកថាលោកចូលធ្វើការជាអ្នកបកប្រែឯកសារអង់គ្លីសលេខសម្ងាត់ជាមួយឪពុកលោកហ្នឹងសូមលោកបញ្ជាក់ឲ្យច្បាស់មើលតើលោកចូលធ្វើការហ្នឹងលោកធ្វើការក្នុងឆ្នាំណាដែរចា
năm nhưng chăm năm mình chỉ bằng video về nó là cái chuyện nó về đồng bờ mình chết cả nó như thon nó còn lẹ sang là nó tụt chết trong chết bay trong chết buồn mà rồi chăm chăm mình chỉ bằng để tụng vẫn là cái hay bay nó lâu nó chỉ nói nó cái đầu như thon nó còn lẹ là gì vậy cái nó lộc mấy tuổi mà đã cha ដល់ឡូវ60ពេល50 ឆ្នាំ56ដល់ឆ្នាំ56 60ចាចាឯងក្នុងពេលហ្នឹងលោកធ្វើជាអ្នកតាតអ្នកបកប្រែអីឯកសារអង់គ្លេសសម្ងាត់ឬក៏លោកមានមុខងារធ្វើអ្វីផ្សេងទៀតដែរចាអត់មានទេចុះលោកអត់មានបានរត់សម្បត្តិ ពីឪពុកលោកឬក៏ពីឋានៈណាយកទៅឋានៈលើទៀតទេនៅនៅប៉ុនហ្នឹងអត់មាននេះទេនៅតែពូឪពុកបាទលោកគ្រាន់តែជាអ្នកបកប្រែលោកអត់បានរត់សម្បត្តិទេអញ្ចឹងលោកមិនមែនឬក៏មិនអានេះចាំសួរថានៅប៉ុន105ឬក៏នៅកន្លែងផ្សេងទៀតពូប្រវត្តិវាវែងឆ្ងាយបាទដល់ហ្នឹងតោះយើងចាចានៅក្នុងតំបន់105រងបាត់105អត់ទេចាចុះពេលណាដែរដែលលោកធ្វើជាអ្នករត់សម្បត្តិរត់សម្បត្តិកាលមិនរត់សម្បត្តិឆ្ងាស់នៅនៅកន្លែងទីបង20នេះទេមិនដល់105ទេចាចាសូមអរគុណបាទចាចុះក្នុងពេលអំឡុងពេលដែលលោកធ្វើការជាអ្នករត់សម្បត្តិតើលោកធ្លាប់រត់សម្បត្តិពីទីកន្លែងណាទៅកន្លែងណាខ្លះដែរចាហើយលោកធ្លាប់យកទៅឲ្យថ្នាក់ដឹកនាំណាខ្លះកាលនេះឡើងសូត្រ105ក៏នៅកន្លែងផ្សេងចានៅពេលដែលលោករត់សម្បត្តិធ្វើការនៅប20ចាបាទនៅប20នៅទីប20កន្លែងរត់សម្បត្តិមិនរត់សម្បត្តិឆ្ងាយទេនៅកម្ដៅអ៊ំអ៊ំជំនាន់ហ្នឹងចាគាត់មានសម្បត្តិទីទួយទៅនៅយកពីផ្ទះនេះទៅផ្ទះនោះអញ្ចឹងចាចាអរគុណចាលោកថាលោករត់សម្បត្តិឲ្យអ៊ំអ៊ំតើលោករត់ឲ្យអ៊ំណាខ្លះលោកមានស្គាល់ឈ្មោះអ៊ំទេចាបើចំណងមានអ៊ំនួនអ៊ំប៉ុលអ៊ំអីបាទអ៊ំនួនអ៊ំណាលោកលោកបញ្ជាក់ឲ្យអស់មកលោកអ៊ំនួនអ៊ំប៉ុលអ៊ំអីអ៊ំលោកបញ្ជាក់ឲ្យច្បាស់មកប៉ុលប៉ុលប៉ុលពោតប៉ុលពោតចាអ៊ំនួនលោកអ៊ំនួនអ៊ំឥឡូវនេះហៅលោកជាបាទចានួនជាចាចុះក្រៅពីអីអ៊ំពីរអ្នកហ្នឹងតើលោកមានរត់អីអ៊ំណាខ្លះទៀតតើនឹងតាមចាំនឹងមានផ្ទះនៅមួយជួរហ្នឹងមានវាច្រើនគ្នាបាទមានតាំងពីអេអ៊ូយុនអ៊ូនឹមអីលោកកេសផនចាជុំគ្នាហ្នឹងតែខ្ញុំដឹងពីគេវាចង់ចាំតែមិនច្បាស់ប្រកបទេតែប្រកបទៅថាឃើញពួកគាត់ពួកគាត់ហ្នឹងខ្ញុំនៅទីនឹងដែរចាហើយខ្ញុំនៅតូចតែហ្នឹងចាចាអរគុណលោកចុះសម្បត្តិដែលលោករត់យកទៅឲ្យអ៊ំនួនឬក៏អីអ៊ំខៀវសំផនហ្នឹងរាល់សម្បត្តិដែលលោកបានទទួលមកហើយសម្បត្តិហ្នឹងលោករក្សាទុកឬក៏បំផ្លាញចោលអត់ទេយកឲ្យគាត់តែយកឲ្យគាត់ចុះលោកដែលបានទទួលសម្បត្តិដែលជាសារត្រឡប់មកវិញទេអត់មានទេអត់មានចាអរគុណចាអើយខ្ញុំចង់ជម្រាបសួរលោកបន្តទៀតដែរថាតើលោកស្គាល់មន្ទីរ807ទេលោកលឺតែឈ្មោះទេបាទបានបានដឹងថានៅតាច្បាស់ចាចា807នេះគេលេខទូតមកពីខាងលើទៅគេដាក់807អញ្ចឹងចាអរគុណចាចុះលោកឲ្យនៅក្នុងឲ្យក17នៅក្នុងតំបន់105ដែលឪពុកលោកគ្រប់គ្រងតើឲ្យតំបន់105ហ្នឹងគ្រប់គ្រងអីនៅក្នុងខេត្តណាខ្លះដែរ105នៅខេត្តមណ្ឌលគិរីមួយទេបើគេហៅតំបន់105តំបន់ស្វាយ័ត105ចាតំបន់ស្វាយ័ត
ចាអរគុណចាចោះរាល់រចនាសម្ព័ន្ធនៃការរាយការណ៍ដើម្បីដោយឲ្យពុកលោករាយការណ៍ពីរចនាសម្ព័ន្ធកន្លែងដែលពុកលោកគ្រប់គ្រងរបៀបរាយការណ៍ហ្នឹងតើយើងរាយការណ៍ទៅថ្នាក់លើរាយការណ៍របៀបមិនដែរលោក រាយការណ៍តាមសាទូលេខ ឯងគាត់មករៀនសូត្រក្នុងពេញនោះរាយការណ៍ខ្លួនឯងចាចុះពាក់ព័ន្ធនឹងការរាយការណ៍ដែរពាក់ព័ន្ធឧទាហរណ៍លើពាក់ព័ន្ធផ្នែកសន្តិសុខតើឪពុកលោករាយការណ៍ផ្ទាល់ទៅអ្នកណាដែរដែលទទួលបន្ទុកផ្នែកសន្តិសុខហ្នឹងលោកមានដឹងទេអត់បានដឹងទេចាអរគុណ ចាឆ្លងតាមបទពិសោធន៍ដែលលោកជាអ្នកបកប្រែចាសាទូលេខសម្ងាត់ខ្ញុំចង់ជម្រាបសួរលោកថាកន្លងមកនោះលោកដែលបានបកប្រែសាទូលេខពាក់ព័ន្ធនឹងឯការសម្លាប់ឬការបោះសម្អាតដែលផ្ញើពីថ្នាក់លើត្រឡប់ឲ្យលោកបកប្រែនោះលោកដែរបានជួបប្រទះអីចាអត់បានអត់ដឹងទេបាទពូលេខជេមនឹងគេដាក់លេខរហ័នស្អីយើងអត់ ពេលស្មីគេមកដឹងនេះណាបោះក៏អត់ដឹងខ្លឹមសារដែរបាទចុះបើអ្នកបោះអត់ដឹងខ្លឹមសារចុះលោកបោះប្រែមិនទៅបើលោកជាអ្នកបោះប្រែសាទូលេខសម្ងាត់ហើយសាទូលេខសម្ងាត់ហ្នឹងតើគេប្រើជាមោជាអសរឬក៏មោជាលេខសុំលោកបញ្ជាក់បញ្ហាហ្នឹងពើសម្ដែងធម្មតាវាជាទៅទូទៅមានជាលេខជាអសរពេលថា អាចងាត់មែនទេគេមានលេខរហ័សពលគេផ្សេងទៀតយើងមិនអាចដឹងបានទេបងក៏មិនអាចដឹងបានទេចាអរគុណចាចោះសាទូលេខដែលលោកបកប្រែនោះចាតើសាទូលេខហ្នឹងយើងលោកច្រើនទទួលពីខាងណាដែរសម្រាប់លោកបកប្រែហ្នឹងពី 307 ពីតាមខេត្តអីតាមស្រុកហើយនឹងតាមកងឯកភាពនៅតាមព្រំដែនអីយ៉ាងចាចាចុះឯកសារដែលលោកបានឆ្លើយអម្បាញ់មិញលោកថាមកពីមន្ទីរ807សេងចុះឯកសារដែលផ្ញើចេញពីមន្ទីរ807គេមានដាក់ឈ្មោះអ្នកណាដែលផ្ញើមកឲ្យលោកមានដាក់ឈ្មោះមេដឹកនាំដែលត្រូវផ្ញើមកខាងលោកឲ្យលោកបកប្រែ ចាំរហ័សអត់បានហើយជួនកាលមានឈ្មោះខ្លះឈ្មោះមានគេចោលឈ្មោះអំនួនតែចេះឈ្មោះចាចាចុះឯកសារដែលមកពីមន្ទីរ807ដែលឈ្មោះអំនួនភាកច្រើនឈ្មោះអំនួនហ្នឹងឯកសារអស់ហ្នឹងច្រើនសំដៅទៅលើការងារផ្ដោតទៅលើបញ្ហាអីដែរលោកបងកាលហ្នឹងវាមានច្រើនប្រភេទរឿងសន្តិសុខផងរឿងសំខាន់រឿង ណែនាំរឿងទំនុកនឹងបលាយអីហ្នឹងបាទចាចាអរគុណចាចុះបពាក់ព័ន្ធបញ្ហាសន្តិសុខសន្តិសុខហ្នឹងដែលលោកច្រើនបកប្រែហ្នឹងសន្តិសុខពាក់ព័ន្ធនឹងការបោះសម្អាតការកំទេចឬក៏អីដែរដែលលោកថាពាក់ព័ន្ធនឹងឯងតន្លេសុខហ្នឹងគឺដំណៅលើព្រំដែនតែជំនាន់ខ្ញុំនៅហ្នឹងបើមានបញ្ហាទៅសង្គ្រាមតាមព្រំដែនហ្នឹងបាទ ចាអរគុណចាលោកបានជម្រាបជូនសហប្រជាញ្ញាកាលពីព្រឹកកន្លងមកពាក់ព័ន្ធនឹងការបាត់ខ្លួនរបស់ឪពុកលោកអញ្ចឹងខ្ញុំចង់ជម្រាបសួរលោកថាពីព្រោះថាលោកជាអ្នកនៅផ្ទាល់ជាមួយឪពុកលោកមិនអញ្ចឹងបាទចាអញ្ចឹងខ្ញុំចង់ជម្រាបសួរលោកថាមុនពេលដែលឪពុកលោកបាត់ខ្លួនអ តើមានហេតុការអីកើតឡើងមុនហ្នឹងឯងមានអ្នកណាឲ្យព័ត៌មានអីមិនខ្មិចឬក៏មានការណែនាំអីខ្លះខ្លះសាក់ថ្ងៃមកតាចាំមកតាឆ្លើយតបលក្ខណៈអីនិយាយលោកវិញពីបើជើកូពេ
Thank you, Mr. President. Som akon lok thien. I'm not sure why this civil party lawyer uses the word ដំណាងដំណឹងរដ្ឋបាលនេះប្រើពាក្យបាត់ខ្លួនយើងដឹងថាច្បាស់ហើយនៅអ្វីដែលកើតឡើងចំពោះឪពុករបស់គាត់មានការផ្ដល់ផោតាងថាឪពុករបស់គាត់ត្រូវបានខំខ្លួនជាអ្នកសម្លាប់តើដូច្នេះពាក្យថាបាត់ខ្លួននៅក្នុងករណីនេះមិនសមស្របទេដូច្នេះខ្ញុំសូមជំទាស់ចំពោះការប្រើពាក្យបាត់ខ្លួនឪពុករបស់គាត់នេះ ការជំទាស់របស់ខាងអីលោកមេធាវីការពារអន្តរជាតិការពារលោកនុនជាចាចំពោះការដែលខ្ញុំសួរគាត់ពាក់ព័ន្ធនឹងការបាត់ខ្លួនពីព្រោះគាត់បាននិយាយច្បាស់ហើយគាត់ថាឪពុកគាត់ហ្នឹងបានទៅរៀនភ្នំពេញចាអង្គការបានហៅទៅរៀនសូត្រភ្នំពេញក៏បាត់ខ្លួនរហូតចាហេតុហ្នឹងហើយបានខ្ញុំសួរថាមុនពេលដែលឪពុកគាត់ទៅរៀនភ្នំពេញចាដែលបាត់ខ្លួនតែគាត់បាត់ខ្លួនពុកគាត់រហូតតើគាត់ដែលបានដឹងព័ត៌មានឬក៏ដែលបានលើសភាពការអីមុនហ្នឹងមានការណែនាំពីថ្នាក់លើមុនហ្នឹងពីការបញ្ជូនពុកគាត់ទៅរៀនសូត្រនៅភ្នំពេញដែរឬអត់ចាបាទអង្គជំរះបកស្រាយនឹងដើម្បីជំទាស់របស់សមាជិកវិការពេទ្យនោះជានេះគឺជាផ្នែកលើមូលដ្ឋាននៃសកម្មភាពរបស់សាស្ត្រីរូបនេះដែលគាត់បានឆ្លើយដល់ខ្លួនឯងហើយបើសិនបើលោកមានព័ត៌មានផ្សេងផ្ទុយពីនេះចាំដល់ពេលលោកនឹងអាចទៅសួរផ្ទុញឬក៏សួរបញ្ជាក់លើចំណុចនេះបាននេះពេលក្រោយសាស្ត្រីឆ្លើយតបនឹងសំណួរដែលសួរចុងក្រោយដោយសំណួរចុងក្រោយដែលសួរឡើងដោយថាមេធាវីនាំមុខតំណាងដើមនឹងរដ្ឋរំនេះអមៃមិញនេះមុននឹងឪពុកខ្ញុំបាត់ខ្លួនអត់មានបានដឹងព័ត៌មានអីទេគាត់តែដឹងថាគាត់តែមានបញ្ហាគូង្គើតាមព្រំដែនហើយនឹងកូនពូភូននឹងចាប់កូនអ៊ំភូននឹងទៅចាប់ខ្លួនហើយគេហៅមករៀននៅក្នុងពេញមកហើយគាត់ក៏ស្លាប់នៅឡើងទី105 100ដូចខ្ញុំបានជម្រាបលើកមុនអញ្ចឹងណាទៅបច្ចៈនឹងចាអរគុណចាចុះខ្ញុំចង់ជម្រាបសួរលោកបន្តថាអីលោកឲ្យក្រោយពេលដែលពុកលោកស្លាប់ហើយលោកមានគំនិតលោកមានគំនិតថាចង់គិតលោកមានគំនិតថាលោកនឹងស្វែងរកពីមូលហេតុនៃពុកលោកឲ្យស្លាប់ហ្នឹងឯងពេលដល់ហ្នឹងខ្ញុំនៅក្មេងមិនចេះគិតគូរអីច្រើនទេគាត់តែចង់ដឹងថាហេតុអីបានសម្លាប់គ្នាបានស្លាប់ហើយគេថាគេចាយថាអង្គភូនជាអ្នកសម្លាប់សម្រាប់ឪពុកខ្ញុំប៉ុន្តែរាល់គ្នានឹងអត់ជឿទេថាសម្រាប់ពូទៅបងប្អូនធម្មតាខ្ញុំឪពុកភូនឹងហើយគាត់នឹងជារូបអ្នករួមរស់តស៊ូជាមួយគ្នាតាំងពីយូរណាស់មកហើយស្គាល់នៅជាមួយគ្នារហូតនឹងចាអរគុណចាអញ្ចឹងមុនពេលដែលឪពុកលោកដែលមកឲ្យរៀនខ្ញុំពេញឪពុកលោកជាមួយខាំភួនហ្នឹងធ្លាប់ដែរមានបញ្ហាជាមួយគ្នាដែរឬអត់លោកលោកមានបានដឹងទេបញ្ហាហ្នឹងអត់បានដឹងទេបាទអត់ដែលឃើញមានបញ្ហាអីមួយគ្នាផងចាអរគុណចាចុះបន្ទាប់ពីឪពុកលោកស្លាប់ទៅតើក្រុមគ្រួសាររបស់លោកដូចជាបងស្រីលោកខ្លួនលោកផ្អល់ហ្នឹងតាមវាសនារបស់លោកហ្នឹងអីយ៉ាងម៉េចដែរបន្ទាប់ពីឪពុកលោកស្លាប់ទុកបន្ទាប់ពីឪពុកខ្ញុំស្លាប់ខ្ញុំមិននៅក្នុងពេញរហូតណាគេឲ្យនៅកន្លែងដាំបន្លែនៅរិះសាត់ហ្នឹងមួយរយៈហើយបានមកនៅជាមួយរបស់យើងទៀតបាទចាអរគុណចុះពេលដែលលោកមកធ្វើការជាមួយលោកស្រីអៀងធិរិទ្ធនឹងលោកធ្វើការក្នុងឆ្នាំណាដែរត្រ
ក្រោយពីពុកខ្ញុំស្លាប់ហើយបាទខ្ញុំចាំឆ្នាំអត់បានច្បាស់ចាអរគុណលោកធ្វើការអីដែរជាមួយអ្នកស្រីអឹងធរិតហ្នឹងបើកឡានហ្នឹងគាត់ចាអរគុណលោកបើកឡានជូនគាត់តើលោកធ្លាប់បើកឡានទៅទីកន្លែងណាខ្លះលោកអាចជម្រាបអង្គជំនុំជម្រះបានទេចាខ្ញុំបើកឡានជូនគាត់តាមតែគាត់ជាឲ្យទៅទៅតាមទីពេទ្យទៅតាមអីហ្នឹងបាទ Oui, Monsieur le Président. J'interviens à ce stade parce que je suis signataire de ma consoeur des parties civiles depuis un moment. Le témoin a déjà été interrogé dans cette chambre une première fois. La chambre l'a rappelé, si j'ai bien compris, pour parler du segment des centres de sécurité de Phnom Krol. Là, on est en train de parler d'une entité qui n'a rien à voir avec Phnom Krol. Donc, j'objecte à cette ligne de question que l'on puisse s'intéresser au thème de Phnom Krol dans le cadre de 16 euros de barre. Donc, j'objecte à cette ពាន់ទៅនឹងវិសាលភាពនៃសំណុំរឿងរបស់យើងនេះចាអរគុណលោកធានខ្ញុំសូមឆ្លើយតបនឹងលោកស្រីមេធាវីការពារលោកខៀវសំផនចាការដែលខ្ញុំសួរបន្តទៅមុខទៀតទៅរឿងរបៀបផុតហើយប៉ុន្តែក៏បីពិនិត្យពីបញ្ហាបច្ចៈច្បាស់លាស់គឺជិះវៀងឲ្យផុតពីការដែលសួរដេញដោលក្រៅអង្គហេតុ ចោតប្រកັນឬក៏ក្រៅអង្គហេតុដែលអង្គជំរះកំណត់ធ្វើសកម្មភាពនោះជាគោលការណ៍របស់វិជាជីវៈអ្នកពាក់ព័ន្ធនឹងកិច្ចការដំណើរការរបស់អង្គរបស់តុលាការហើយអគុណលោកធានខ្ញុំនឹងបាយសំណួរផ្សេងចាលោកសាក់សីខ្ញុំចង់ជម្រាបសួរលោកបន្តទៀតថាក្រោយពេលដែលឪពុកលោកស្លាប់តើលោកមានដឹង ពីការបាត់ខ្លួនអីអីអ្នកដែលធ្វើការក្របបង្គប់របស់ឪពុកលោកហោហែលោកមានបានដឹងពីបញ្ហាហ្នឹងទេចាក្រោយមកយូរបានដឹងដឹងមិនដែរចាដឹងតាមវិក្កយបត្រគេចេញចូលគេប្រាប់ថានេះនោះបាត់នេះបាត់ខ្លួនតែគេចោទថាក្បត់ថាអីចឹង ចាអរគុណចាលោកបានជម្រាបជាមួយលោកសហប្រិញ្ញាការពិគ្រោះមិញថាប្រជាជននៅក្នុងតំបន់ 105 ដែលឪពុកលោកគ្រប់គ្រងនឹងមានប្រហែលជិត1000នាក់អញ្ចឹងខ្ញុំចង់ជម្រាបសួរលោកថាក្នុងចំណោមប្រជាជនដែលជិត1000នាក់នោះចំពោះអាហារហូបចុកនៅក្នុងឆ្នាំហ្នឹងតើប្រជាជននឹងហូបចុកគ្រប់គ្រាន់ទេលោក ແມ່ນສົບຈາມແມ່ນໃນក្នុងຕະບັນ105ເດີ້ບາດໃນក្នុងມັນຕີມັນຕີກໍ10000ມັນຕີຕະບັນນັ້ນມັນຮູ້ຈິດມາປານນີ້ໄປຕາມຈໍາມັນຄ້ອງນະຈ້າຄ້ອງຕູເລັກຕົວເດີ້ແຕ່ບໍ່ຮູ້ວ່າຫາຍເດີ້ອັດຄວາຊິຈໍານວນນັ້ນໂພບຕາມຫາກໍມັນກໍມີໂພບບານປີເປໃບປີແລ້ວອັດຄວາຊິໄປ จ้าอรคุณจ้าโลกบ้านឆ្លើយជាមួយសហប្រិញ្ញាពាក់ព័ន្ធនឹងការចាប់មនុស្សដាក់មកឲ្យមន្ទីរសន្តិសុខទំនប់ភ្នំក្រោលថាអ្នកដែលចាប់មកច្រើនខុសសិលធម៌ខុសអីចឹងអញ្ចឹងខ្ញុំចង់ជម្រាបសួរលោកថាកន្លងមកនៅមន្ទីរក 17កក17ហ្នឹងតើមានឯការខុសសិលធម៌ច្រើនឬក៏មិនដែរនៅកោដល់7កាលចំណោះហ្នឹងអត់មានខុសសិលធម៌អីច្រើនទេតែការអប់រំហ្នឹងគេអប់រំរហូតវារឿងសិលធម៌ចាអរគុណចាអញ្ចឹងឲ្យនៅខ្ញុំចង់ជម្រាបសួរលោកបន្តពាក់ព័ន្ធនឹងឯការឡើងបញ្ញាចិត្តចុះនៅឲ្យមន្ទីរក 17ដែលមានប្រជាជនជិត1000នាក់ក្នុងសម័យហ្នឹងតើអង្គការមានបានផ្គូផ្គងឲ្យប្រជាយុវជនយុវនារីហ្នឹងឡើងបញ្ញាចិត្តដែរ
ចាបដញ្ញាចិត្តរឿងស្អីដែលចង់ចង់បញ្ជាក់ចាបដញ្ញាចិត្តការជ្រើសរើសគូសកអីហ្នឹងណាលោករៀបការចាបដញ្ញាចិត្តគឺការរៀបការហ្នឹងរៀបការមានមានជាធម្មតាណាស់រៀបការណាគ្រប់អាយុគេរៀបការឲ្យចាដែលលោកមានប្រសាសន៍ថាអ្នកគ្រប់អាយុគេរៀបការឲ្យគេហ្នឹងគេអ្នកណាដែរលោកអាចបញ្ជាក់បានទេ ប្រធានមន្ត្រីនោះមកប្រធានទីមួយមានទេស្នើទៅខាងអង្គការអញ្ចឹងវាសម្រេចទៅនៅទីឲ្យរៀបការនេះទៅឲ្យរៀបការអញ្ចឹងចាចាអរគុណអញ្ចឹងតាមការសង្កេតរបស់លោកកន្លងមកនោះខ្ញុំចង់ជម្រាបសួរថាអ្នកដែលប្រធានមន្ត្រីស្នើឲ្យរៀបការនឹងពួកគេទាំងពីរអ្នកហ្នឹងឲ្យពួកគេត្រូវរើគ្នាដែរឬក៏ពួកគេមានការស្នើសុំមកប្រធានមន្ត្រីឬក៏ប្រធានមន្ត្រីយល់ឃើញថាអ្នកនោះពេញវ័យហើយត្រូវតែអង្គការរៀបគូសកអឲ្យ ចាចាអរគុណចាចោះអីចោះចំពោះលោកលោករៀបការក្នុងឆ្នាំណាដែរខ្ញុំការឆ្នាំ85ចាចាអរគុណចាចោះខ្ញុំចង់ជម្រាបសួរលោកបន្តលោកដែរបានសង្កេតឃើញអ្នកដែលអង្គការរៀបការឲ្យនោះពួកគាត់ មានការពេញចិត្តនឹងគូសកបស់គាត់មួយមួយហ្នឹងណាអ្នកខ្លះក៏ពេញចិត្តណាស់អ្នកខ្លះក៏នៅមួយវាដល់បខំអញ្ចឹងទៅយកតែត្រមហ្នឹងមកគេចាត់តាំងនឹងទៅពេកតែជំនាន់ហ្នឹងណាប៉ណ្ណឹងដែរវាគេឲ្យធ្វើអីទៅទៅវាធ្វើអត់ធ្វើមិនធ្វើមិនបានក៏សាងគ្រូអត់ឡើងវាឡើយចាអរគុណចាអរគុណលោក ចុះកន្លងមកលោកដែរឃើញអ្នកដែលថាមិនព្រមអ្នកដែលថាប្រឆាំងនឹងអង្គការនោះឧទាហរណ៍ដូចអង្គការឲ្យរៀបការឲ្យគាត់មិនព្រមតើមានអ្វីកើតឡើងចំពោះរូបគាត់លោកដែលបានសង្កេតឃើញបញ្ហាហ្នឹងលោករយប្រាំមានកាលីមួយកើតឡើងដែរបាញ់ខ្លួនឯងស្លាប់ខាងយូធានោះស្រឡាញ់នារីម្នាក់អញ្ចឹងទៅឲ្យអត់បានការដែលយើងសម្លាប់ខ្លួននឹងមានកាលីម្នាក់ទេកែឆ្នាំហ្នឹង จ้าอรคุณจ้าខ្ញុំចង់ឲ្យជម្រាបសួរលោកបន្តទៀតដែរតាលោកមានស្គាល់អីឈ្មោះអីសុនវុឌ្ឍទេចាចាជាប្រធានអីវិរៈអនុសេនាធំនៅក្នុងតំបន់ហ្នឹងលោក អត់ស្គាល់ចាអរគុណចាអរគុណលោកសាក់សីខ្ញុំអស់សំណួរសួរចាអរគុណលោកប្រធានខ្ញុំអស់សំណួរសួរចាបាទអរគុណឥឡូវនេះដល់ពេលសម្រាប់ថ្ងៃត្រង់ហើយអំពីប្រកាសសម្រាប់ចាប់ពីនេះទៅទៅរហូតដល់ម៉ោង 1 កន្លះរសៀលនេះសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសម្រាប់ការហើយអរគុណលោកសាក់សីឥឡូវនេះដល់ពេលសម្រាប់ ថ្ងៃត្រង់ហើយណាហើយអរគុណផងដែរលោកសុភិរិទ្ធមិញច្រឡំថាលោកអញ្ញែមសំណាងតាមពិតលោកសុភិរិទ្ធទេលោកអង្គជំរះក៏អរគុណក្នុងការរៀបចំមកលោកប៉ុន្តែឥឡូវនេះលោកអាចសម្រាប់ថ្ងៃត្រង់បានហើយហើយចាំមក1 កន្លះទៅមិនតតំណើរការសម្រាប់ការហើយមក1ម៉ោង1កន្លះចូលលោកទាំងពីរមានវត្តមាននៅកន្លែងផ្ដល់ថ្ងៃកម្មណាលោកត្រាប់បានទេបាទបាទសម្រាប់លោកទៀតបាទអរគុណហើយឥឡូវនេះប្រកបឲ្យអរិយអន្តរាគមន៍ខាំងនាំខ្លួនលោក ខ្យល់សំផនត្រឡប់ទៅកាន់បន្ទប់រងចាំខាងក្រោមសាធារណការនេះខ្ញុំមកកបឲ្យនាំខ្លួនគាត់ត្រឡប់ចូលរួមសាធារណការនៅក្នុងបន្ទប់សាធារណការនេះវិញទៅរសៀលនេះឲ្យបានមុនម៉ោង 1 កន្លះសម្រាប់ចុះ